ខ្ញុំមានអាការៈរោគនេះឈឺកម្មាំងនោមឈឺផ្លោកនោមនឹងទាំងអស់នឹងចុកចាប់ពេញរាងកាយឆ្អឹងខ្នងអីអីនឹងទាំងអស់ពិបាកខ្ញុំរោគនឹងមុនគេនេះឈឺនេះឈឺកម្មាំងនោមឈឺចំហួរនោមមិនស្រួលទៅ4 5 6ដងឲ្យឡើងក្តៅឡើងហេវហ្មងពិបាកក្នុងខ្លួននឹងអស់ខ្ញុំអស់កម្លាំងលហិតលហៃរួចក្នុងខ្លួនត្រូវទៅដួលចារួចទៅនេះនេះបើកម្មាំងនោមនេះផ្លោកនោមអីហ្នឹងខ្ញុំយ៉ាប់ជាងគេហ្មងហ្នឹងក្នុងពោះហ្នឹង និយាយចំខាងលើថ្ងាសនឹងហ្មងធ្វើទុកតែមិនស្រួលចង់ចុកល្មិចល្មួលធូរវាបាត់ចុកចាប់ហើយបាត់នេះបាត់អានេះកន្លែងលើថ្ងាសហែងជាហួរនោមនេះអានឹងខ្ញុំបានធូរចាបានតិចខ្ញុំជឿជាក់លើថ្នាំរីណូនឹងមកពីអាមេរិកនឹងលោកបានជាឲ្យសប្បាយហ៎លោកគ្រូអើយលោកគ្រូអូយអូខ្ញុំផ្ដាំផ្ញើទៅបងប្អូនទាំងអស់ទូទាំងប្រទេសនឹងឲ្យជឿជាក់លើថ្នាំនឹងព្រោះខ្ញុំបានលេបបានអីនឹងបានជាសប្បាយចិត្តហ៎លោកគ្រូអើយបានជាពីតម្រងនោមរីណូមកពីអាមេរិកនឹងប្រកែពិតពិតខ្ញុំបានជាហើយលោកគ្រូខ្ញុំឲ្យមេដៃលោកគ្រូអូបានជាបានសប្បាយហ្នឹងសប្បាយចិត្តហ៎។